បាទសួស្តីអ្នកនរគ្នាសូមស្វាគមន៍មកចូលមកកាន់វីដេអូឃ្លីបរបស់ខ្ញុំមួយថ្ងៃនេះនៅក្នុងវីដេអូឃ្លីបមួយនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាពីកន្លែងមួយដើម្បីដោះស្រាយទៅលើទូរស័ព្ទដៃ iPhone ដែលប្រើសុកទាំងដែលយើងមិនអាចបាត់ឬមកបិទបានអញ្ចឹងវាសារមកយ៉ាងនេះគឺមានកម្ដៅខ្លាំងក៏ដូចជាអ្នកនរគ្នាអត់សូវយកចិត្តទុកដាក់ជាមួយវាប្រើវាអត់បានឲ្យវាសម្រាប់យើងអត់បានបិទគ្រឿងឲ្យវាសម្រាប់ក៏ដូចជាយើងអត់សូវ restart វាអញ្ចឹងវាធ្វើឲ្យកាំងវាកម្ដៅខ្លាំងអញ្ចឹងមកថាពីយូរយើងទៅទស្សនាពីវិធីដោះស្រាយទាំងអស់គ្នាតែតើអ្នកធ្លាប់ជួបបញ្ហាទៅខាងលើអត់ប្រើsubscribe ទៅលើ home critical ទៅខាងលើអាចចេញទៅក៏បានដែរចេញបិទក៏អត់បានចេញ cancel ក៏អត់ទៅចេញមិនក៏អត់បានដែរអញ្ចឹងវិធីដោះស្រាយនេះងាយៗទេទីគេនឹងតាមអ្នកទាំងអស់គ្នាចាំមើលវីដេអូទាំងអស់គ្នាបាទអញ្ចឹងដំបូងយើងចុចកន្លងសំឡេងមួយបន្ថយសំឡេងមួយហើយចុចសញ្ញាបិទឲ្យជាប់ចុចឲ្យជាប់រហូតដល់ទូរស័ព្ទនោះលុតតែម្ដងបាទដល់ទៅវានឹង restart តែបើសិនជាវាអត់ restart ទេយើងចុចបើកខ្លួនឯងបន្ថែមទៀតហើយរហូតដល់ពេលបើកធម្មតាមកមានន័យថាទូរស័ព្ទយើងប្រើបានធម្មតាវិញហើយអញ្ចឹងចាំមើលដល់ចប់វីដេអូទៅយើងអស់គ្នានឹងឃើញថាទូរស័ព្ទហ្នឹងវាអត់មានបញ្ហាទេគ្រាន់តែវាគាំងសិនធម្មតាទេរងចាំតិចទៅបើកបានវិញប្រើធម្មតាបាច់បារម្ភទេបាទអញ្ចឹងវាប្រសើរទេមិនតែប៉ុណ្ណឹងតែក្រោយបើជួបអញ្ចឹងអាចធ្វើខ្លួនឯងបាន